ែតកាបំផ្ទុងក្របបេ40ឆ្នាំ9824កញ្ញាទៀតតកអាប់ព្រៃបរាជ័យផែនកាស្ដេចបដិលសង្ខាសម្ដេចតេជោក្របបេ4ក្របលាក់ក្នុងគុំផ្កាប៉ុនប៉ងប្រហារក្របហងឡើងធ្លោកាត់ក្បួនរថយន្តសម្ដេចតេជោគូឲ្យអាសូរស្លាប់ក្មេងរបួសធ្ងន់បារមីព្រះអង្គខ្មៅវត្តព្រះអង្គកងជុំក្រុងអង្គធំកាពីជីវជនសម្ដេចដែលចូលរន្ធត់ពេកពុនឃើញប្រជាជនរងគ្រោះមរណាអត់ធ្មត់ខ្ពស់ព្រោះជាតិទឹកដីចុង98ដាក់ទុនសង្ខាយុទ្ធតសាំងឈ្នះឈ្នះឯកភាពរដ្ឋាសន្តិភាពថ្លៃថ្លាស្នាដៃដែលជួយព្រះអង្គខ្មៅវត្តព្រះអង្គកងជុំក្រុងអង្គធំកាពីជីវជនសម្ដេចដែលចូលរន្ធត់ពេកពុនឃើញប្រជាជនរងគ្រោះមរណាអត់ធ្មត់ខ្ពស់ព្រោះជាតិទឹកដីចុង98ដាក់ទុនសង្ខាយុទ្ធតសាំងឈ្នះឈ្នះឯកភាពរដ្ឋាសន្តិភាពថ្លៃថ្លាស្នាដៃដែលជួយ